អាត្រីកាហែល្អដល់ហើយអូនមានតែនអូន6ខាងប៉ុណ្ណឹងចាមកគីឡូម៉ាត់ទៅហែហ៎បងហែនោះមកគូនអូនចូលចែកលុយ13ចាអូអានោះឯមុននៅប្រឡាក់អានេះវាអត់មានសើមានឆ្អឹងអានេះវាអត់សើមានឆ្អឹងអឺចុះបងម៉ែកាត់ងៀតទៅហ៎ត្រីរស់ធំជាងត្រីឆ្ដោទៀត6ជរីអ្ហាដល់ពេលចង់ទៅប្របាក់លក់អ្ហាហើយខែក្ដៅជា5ត្រឹមត្រូវស្អុយអស់វាដូចឆ្អិនណាបងចាឆ្អិននេះក្បាលត្រីឆ្ដោ12000 1គីឡូ3 1គីឡូ6ខាំបងបោះញ៉ាំមិញអស់1គីឡូ6មែនតាគ្រាន់តែក្បាលត្រី20000ទៅហើយមកដល់ផ្ទះហើយបងប្អូនចាប់ដើមចាត់ការអូអាឈើនេះបងអញមិនបាច់ទេចេះហើយមិនវាយទៀតទេគេទៅយើងគិតថាចេះបងយើងគិតថាទិញក្បាលត្រីឲ្យធូរលុយហ្នឹងឯងដឹង3ក្បាលត្រីឆ្ដោនេះ1គីឡូ6ខាំអស់19000ខ្លាំងជាងយើងញ៉ាំសាច់ទៀតក៏ប៉ុន្តែវាឆ្ងាញ់បងប្អូនក្បាលត្រីឆ្ដោខ្ញុំច្របាច់វា17ឲ្យវាអស់ជាតិឆ្អាបសិនតែត្រីឆ្ដោនេះអត់ធំពេកទេធំប៉ុណ្ណាត្រីឆ្ដោការបងធ្វើមួយម៉ែមាន17គីឡូអានេះគេហៅក្បាលត្រីឆ្ដោត្រីឆ្ដោឲ្យវាមកពីថៃអញ្ចឹងណាបើក្បាលត្រីឆ្ដោឬក៏សាច់ត្រីឆ្ដោខ្មែរយើងនេះអស់ធំហើយម៉ាស្សាយវាតិចសិនបងប្អូនអ្នកមើលកាពះអ្នកលក់ឆោតឲ្យមកស្អាតអ្នកលក់ដែលខ្ញុំទិញមិញបងប្អូនគាត់ហ្នឹងឯងអ្នកកាត់ត្រីឲ្យម៉ែបងប្អូនឃើញគាត់ធ្វើត្រីតង្គោមិញហ្នឹងគាត់ធ្វើឲ្យម៉ែតាគាត់ធ្វើត្រីរស់ស្រស់ស្រស់អញ្ចឹងណាយើងអត់ធ្វើត្រីងាប់ទេហើយនេះខ្ញុំព្រឹកនេះបងប្អូនខ្ញុំទិញក្បាលត្រីឆ្ដោមកហ្នឹងខ្ញុំខផ្អែមចាសាប់ស្វាយនេះតំពីទឹកស្អាតបាត់ហើយមួយមើលកាពះគេតាត្រីឆ្ដោនេះសាច់ហ្នឹងណាមកនេះបើឃើញគេស្ងោមកជុំអត់បោះសាច់ទេយើងអាសាស្ងោអីខ្ញុំថាតាអត់ផ្កាអត់ផ្លែទេឡើយចេញផ្លែអីចេញផ្កាតែតើតត្រើងថែមក្ដៅពេកមើលលួយអោះចេញផ្កាណែផ្កាអានេះខ្ញុំចាប់ផ្ដើមតត្រើងថែមវាធ្លាក់ភ្លៀងទៅមកមេមកផ្លែល្អបាទនេះតជើងកសរឡើងមកវាយ4ជ្រុងយកគ្នាបាទនេះដាក់ណាដាក់កន្លែងណាមកដុកសិនម្ទេសអាហ្នឹងខដាក់ម្ទេសបងប្អូនបុកដាក់តាំងតិចសិនខែលោកកូនញ៉ាំដែរក្បាលត្រីយ៉ាងចូលចិត្តហ្នឹងនេះយកមកដាំអ
ទេសខ្ញុំហើបបន្តិចឥឡូវនេះបងប្អូនខ្ញុំចាប់ផ្ដើមយកក្បាលត្រីដែលខ្ញុំលាងសម្អាតរួចមកប្រឡាក់ជាមួយនឹងខ្ទឹមសម្ទេសហើយនឹងម្រេចយើងប្រឡាក់វាមុនខចេះវាដូចចូលជាតិហើយជាមួយនឹងអំបិលបន្តិចទៅប៊ីចេងណែបងប្អូនដល់ពេលស្រស់ស្រស់ចឹងទៅគ្រាន់តែត្រូវអំបិលបន្តិចសាច់នឹងក្រហមអូយទំនងដល់ហើយនេះអានេះខ្ញុំឈរច្បល់វាយូរហើយណាបងប្អូនឥឡូវនេះខ្ញុំទៅចាប់ផ្ដើមដាក់ខបដាបដាសិនហើយខយើងថ្ងៃនេះខ្ញុំអែបជាមួយនឹងស្វាយខ្ចីស្វាយជូរខ្ញុំសាប់ដាក់ពីក្រោមណាខាងនោះអំបិលក្រាមខ្ទង់ក្រាមណាបងប្អូននេះខ្ទង់នឹងយកមកដាក់ដាំដំណាំណាអូសារាចនាមោចាប់ផ្ដើមរៀបចំបងប្អូនកុំភ្លេចទៅទស្សនានៅក្នុង Channel Visit ទាំងឯងមិនខ្ញុំទៅខាងស្ដីភូមិស្ដីដើមថ្នោតច្រើនហ្នឹងហ៎ហើយទៅហ្នឹងថាទៅរស់ស្កល់ថ្នោតផងអត់មានស្កោថ្នោតទៅពេលដែលយើងកឡោចចេះវាឆ្ងុយអាឲ្យតែស្កោនឹងវាសុទ្ធទៅដាក់មកឆ្ងុយហ្មងបងប្អូនមើលម៉ោងទៅតែ10មិញខ្ញុំបែកញើសឡើងចោកខ្លួនមុខលាបម្សៅលាបលេការពេលកណ្ដៅថ្ងៃដោយប្រឡាក់ផេះចឹងលាបមកផ្លែតលបោតអស់ហើយលីងហើយឆ្ងុយស្លាប់ខខ្មែរយើងកឡោចស្កចាក់ទឹកត្រីដល់ពេលឃើញជនជាតិចិនអីគាត់ធ្វើវីដេអូបរិហាញគេប្រាថាទឹកស្អីគេមកស្រួលតែចាក់ចូលរងាស់យកបរិហាទឹកស្អីខាប់អីគេហ្នឹងហ៎អញ្ចឹងវាមិនឆ្ងុយទេតាមយើងមើលទៅចាញ់ឲ្យយើងធ្វើខ្មែរយើងចេះទេតាមពិតទឹកស្អីខាប់នៅតាមផ្សារឥឡូវក៏មានលក់ដែរតែពេលដាក់ទៅដូចភ្លាវភ្លាវមិនទេបានតែលួចតិចតិចទេបើសិនជាធ្លាប់រសជាតិហ្នឹងតែគេគេសោមទៅមានអីអូមួយឆ្នាំនេះដាក់ភ្លើងរំរំមកបាននេះបងប្អូនឥឡូវខ្ញុំចាប់ផ្ដើមដាំខ្ទឹមនេះខ្ទឹមក្រហមនេះយើងតនេយើងដាក់ចោលទៅបានធ្វើម្ហូបញ៉ាំដែរខ្ញុំរៀនតាមបងប្អូននៅក្រៅប្រទេសគាត់ចូលចិត្តដាំដំណាំណាខ្ញុំឃើញគាត់ប្រកែកមែនទែនហ្នឹងហើយជិបជប់គាត់ដាំបានអញ្ចឹងយើងនៅនេះយើងមានដីល្អហើយដាក់ទៅគាត់ថាវារៀងក្តៅបន្តិចអានេះអត់សូវមានរឹសទេអត់អីអូនបើមិនប្រឹងស្ដារឡើងវិញទេអត់កើតទេបូអីតំណាំមុខផ្ទះងាប់អស់ហើយអញ្ចឹងដល់តែព្យាយាមមកធ្វើនេះវិញដើមយកត្រង់មន់យកមកគ្របដើមអាហ្នឹងបើយើងអត់គ្របទេគឺអត់ដោះទេក្តៅណាស់យកត្រង់មន់ទៅគ្របហើយយើងដាក់អី
កណាត់ឬក៏សំណាញ់ពីលើដើម្បីទប់កម្ដៅខ្លះគ្រូបើចឹងមកថ្ងៃទៀងជះកដៅត្រូវយើងចាប់ដើមនេះវាយកកណាត់គ្របវាដើម្បីកុំឲ្យវាកដៅកាត់បន្ថយកម្ដៅមកសួរតិចមើលមកហូបនេះកូនឯងចូលចិត្តអត់ចូលទៅមើលឈោមកដល់ទៀងរត់រត់ឆ្កែនេះឆ្កែនេះឆ្កែនេះណាលីណាលីជូអជូអូបងប្អូនណាខ្ញុំរងាស់បានមួយម៉ោងហើយណាចំពោះខយើងចង់ឲ្យវារសជាតិដិតឆ្ងាញ់ឲ្យចូលជាតិល្អបងប្អូនខែមទឹកម្ដងតិចម្ដងតិចឥឡូវនេះខ្ញុំទុកឲ្យសាច់ត្រីយើងរឹងសិនណាបងប្អូនអញ្ចឹងទៅឲ្យកូនកូនញ៉ាំបាយមុនតែលោកតរំតាឆ្អិនណាដល់ម៉ោងទៅវិញណានេះឲ្យញ៉ាំបាយមុនយកប្រហើមប្រហើមស្រូបទឹកអីប្រហើមចា៎ប្រហើមស្រូបទឹកក៏អាចទៅយកទឹកទៅយកមកនិយាយប្រហើមឲ្យអើបងប្អូននេះមកហូបខ្ញុំធ្វើនៅក្នុង Channel ស្រីមីខ្មែរខុកភីខ្ញុំបង្ហាញពីរបៀបធ្វើប្រហើមនេះញ៉ាំហើយនេះប្រហើមញ៉ាំងេចមិញមកហូបចិត្តអសល់អូណាលីថាឆ្ងាញ់ណាណាអូសល់ជាចា៎ហើយអពុមីបីប្រហើមនេះឆ្ងាញ់ណាប្រហើមហ្នឹងអីដាក់មួយបាយលប់ទឹកឆ្ងាញ់ដល់តែឆ្ងាញ់ហ្នឹងហើយរយៈបាយម្ដងស្រាប់ពីរចានណាប្រហែលមួយបាយស្រូបទឹកហ៎ចាំទៅនិយាយកណៃលេខបាក់ហ្នឹងតាមនិយាយអូយបងប្អូនអើយលឺអត់បងប្អូនអើយមើលអញមកនិយាយចិត្តតិចមើលថាម៉េចមិញថាម៉េចគេមិនចង់និយាយថាចែមិនអាចូវទេអាប្រៃបានន័យថាចែបងប្អូនអើប្រាហើមបើសិនជាជៀនជូអែមញ៉ាំបានតែបើសិនជាអាប្រាហើមយើងយកមកជៀនហ្មងណាអត់ញ៉ាំទេថាប្រៃអូខេចាក់ទឹកហ៎ដូចមនុស្សចាស់ចឹងតិចទៀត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 បន្តមកបានគេញិចជាមួយបាយស្រូបទឹកអូយគេលេងថាវាកំមុំហ្មងអូពេញកំមុំហ្មងហ្នឹងហ៎ហ៎អូយចាំឲ្យតែញ៉ាំបាយស្រូបទឹកពេញកំមុំអូយចេះតែមានឯណាលីនេះញិចក៏ញិចមើលញិចខ្លួនឯងមើលញិចឆ្លាញ់កន្លែងណាញិចកន្លែងនឹងអត់មានឆ្អឹងទេនេះនេះយន់ហ្នឹងយន់ហ្នឹងនេះនេះប្រហើមនេះជៀនជូអែមជាមួយនឹងទឹកអំពិលទុំណាបងប្អូនឲ្យស្ករត្នោតស្រោចពីលើញិចមើលតិចញិចអត់បានណាខ្លៅឲ្យបងប្អូនមួយមើលបាយស្រូបទឹកវិញ្ញាណឆាមកខដែលតាតែអត់តន់ឆ្អិនទៅដល់មកដល់មកគាត់ឯងញ៉ាំបាយទៅញ៉ាំមុនឆ្ងាញ់ហ៎ឆ្ងាញ់ហើយប្រឹកមិញទៅសាលារៀនអាហារសម្លន់គេញ៉ាំឯគេខ្លះបាយស្រូបមកចាញ់ឯងបងប្អូនចាញ់ចាំងថ្ងៃទៀតតែលើកសក់ឲ្យអស់ចាញ់ថ្ងាស់ឃើញអត់អឺជាម្ដងហើយអឺជាកកចាញ់ថ្ងាស់ហើយមិនមែនតាណាលីឯងអឺគ្រប់ក្មេងតែរយៈចាញ់តិចតិចឯងមួយទឹកលេបថ្នាំមួយទឹកលេបថ្នាំហើយលើកសក់ឲ្យអស់ឆ្ងាញ់ហ
អឺនៅស្រុកខ្មែរឥឡូវនេះដល់រដូវផ្លែទុរេនហើយបងប្អូនមានដំណើរកំសាន្តអឺបានមកលេងស្រុកខ្មែរឬក៏បងប្អូនដែលគាត់រស់នៅប្រទេសខ្មែរហើយគាត់មកលេងបាត់ដំបងកុំភ្លេចឈៀងទៅខាងសំឡូតបងប្អូនចាប់ផ្ដើមមានទុរេនហើយហើយពេលដែលយើងមកលេងសំឡូតមានតាំងពីទឹកធ្លាក់ទឹកអីចឹងណាបងប្អូនតាមរមណីយដ្ឋាននានាខ្យល់បរិយាកាសធម្មជាតិអីស្អាតមែនទែនទុរេនសាវម៉ាវមង្ឃុតម្នាស់ស្វាយរដូវនេះសបោបងប្អូនមករដូវនេះលេខ1ហ្មងញ៉ាញ៉ាញ៉េបាយស្រូបទឹកចឹងឆ្ងាញ់អឺថ្ងៃមុនមកឲ្យញ៉ាំណាលីអីថាម៉េចអត់ញ៉ាំទេអត់ញ៉ាំទេថាចឹងហីអត់ឆ្ងាញ់ផងមកហូបអត់ឆ្ងាញ់ផងទៅពេលមានណាញ៉ាំយប់មិញឲ្យខ្ញុំជៀនប្រាហាមឲ្យទាំងយប់ណាស់ខ្ញុំនិយាយអត់ជៀនរងហីអឺហើយថ្ងៃនេះរៀនអីចាណាលីថ្ងៃនេះរៀនណាជាអាតិចស្រួលហើយញ៉ាំចឹងឆ្ងាញ់ហីចាតិចតិចតិចមកហើយថាតិចចឹងអូហើយនោះប្តីខ្ញុំបន្ទាប់ពីខ្ញុំធ្វើម្ហូបហើយចឹងទៅគាត់ចាប់ចែងលាងចានអឺរាល់ថ្ងៃនេះបងប្អូនបើសិនជាអត់មានគាត់ជួយទេខ្ញុំដឹងងាប់ហើយមួយថ្ងៃមិនទៅបានចេញវីដេអូណាមួយឲ្យបងប្អូនមើលទេនេះគេហៅពូអនាម័យខាងនេះអ៊ីចុងភៅអត់ដាក់ឯខត្រីមកខ្ជិលដាក់ពងទាមកខមកកវិញទំនៀងញ៉ាំមើលមើលខខក្បាលត្រីក្បាលត្រីឆ្អើរឈ្ងុយណាអូម៉ាក់កុំណាស់ខ្ញុំឈ្ងុយលើខ្លួននេះបងប្អូនអឺស្វាយដែលខ្ញុំប្រាប់បងប្អូនថាស្វាយដែលឆ្ងាញ់ដែលខ្ញុំទិញដើមមកដាំហ្នឹងនេះឃ្យូសវើយគឺវាពេលដែលវាពេញចំណាស់ល្អមកវាឡើងក្រហមបងប្អូនស្វាយនេះមិនថាចាស់ឬក៏ទុំទេគឺផ្អែមឈ្ងុយហ្មងវាដូចឆ្អេះឆ្អេះគេហៅស្វាយឆ្អេះចឹងណាឈ្ងុយធំខ្ទិះល្អណាហើយម្សិលមិញហ្នឹងខ្ញុំទិញពីអ្នកភូមិដែលគាត់នៅអូដំបងគាត់បេះភ្លាមភ្លាមបងប្អូនគាត់លក់តម្លៃដូចផ្សារចឹងអត់ខុសគ្នា4,000ចឹងទៅខ្ញុំទិញមក5គីឡូបានតែ2ថ្ងៃឥឡូវប្តីខ្ញុំចិត្តដាក់ទូទឹកកកវាទុំតិចតិចហ្នឹងឈ្ងុយណាស់ហើយស្វាយនេះបងប្អូនទិញមក5គីឡូឬក៏10គីឡូក៏ដោយអត់ដែលមានថាស្អុយទេស្វាយនេះណាអញ្ចឹងទៅបងខ្ញុំស្រឡាញ់ពូជស្វាយនេះមែនទែនក៏ទិញយកមកដាំបងបងមុំទិញឡើង5ដើមយកមកដាំយាយម៉ែបើសិនខ្ញុំមានស្វាយនេះខ្ញុំអត់បេះលក់ទេខ្ញុំចែកគ្នាហ្មងមកដាំពីដើមទៀតមកដាំទៀតឯដាក់ឡើយណានេះជួនឯងមកដាក់គម្រោងមកមានគម្រោងធ្វើកញ្ចប់ទៅទៅធ្វើតែនេះដែរយេដើមធំធំហ៎ឲ្យនេះកូនម៉ែបងប្អូនមានបងប្អូនខ្លះក៏អត់ស្គាល់ទេកូនម៉ែកូនម៉ែហ្នឹងមានប្រភេទបាយអញ្ចឹងតែវាមានមេដូចបាយស្រាដូចអីអញ្ចឹងបងប្អូនសម្រាប់យកមកធ្វើជាមួយនឹងទឹកជ្រលក់ហើយកូនម៉ែនេះវាជាប្រភេទសត្វទូឆ្មែយើងមើលភ្នែកចេះសឹងតែមិនឃើញតទៅពេលយប់បានឃើញវាឡើងមកតសៃតសៃអញ្ចឹងវាមានរសជាតិជូរញ៉េតទៀតហើយញ៉េតទៀតហើយញ៉េតប្រាហាប្រពន្ធហ្នឹងញ៉េតអត់បានញ៉ាំហ៎បងម៉ែសួរបងប្អូនផងធ្វើកញ្ចក់គាត់មកលេងយើងអត់បងប្អូនខ្ញុំធ្វើកញ្ចក់គាត់មកលេងហើយគាត់ដឹងតែមកលេងហើយទូបងប្អូនមកពីក្រៅហើយហើយអូនពូមិញចង់ញ៉ាំមកហូបអីប្រាប់ម៉ាក់មកតែម៉ាក់អូនទៅឲ្យអូហើយយ៉ាជួយធ្វើដែរអូនកញ្ចក់នោះប្រហែលជាឆ្នាំក្រោយចេញរូបរាងហើយបើសិនជាយើងគិតទាំងឈ្នួលទាំងអី1000ទៀតតែខ្ញុំមានលុយដល់ប្រពន្ធហ្នឹងហើយខ្ញុំចាប់ផ្ដើមធ្វើទៀតតែខ្ញុំសំរែករែកទៀតបងប្អូនដាំឈើមុនហ្នឹងហើយដាំដាំឈើទៅហើយដាំកន្លែងដែលយើងត្រូវធ្វើហើយឲ្យវាស្រួលគ្រប់របស់របរដែលបានតតប្រឹងប្រែង
បានចេញជារូបរាងហើយឆ្លៀតរហូតបងប្អូនដល់ពេលចឹងទៅយើងអើខ្ញុំនិយាយតាមត្រង់មិនដឹងថាបងប្អូនជឿឬក៏មិនជឿឬក៏មិនមែនថាខ្ញុំត្អូញត្អែគ្រាន់តែយើងនិយាយថារាល់ថ្ងៃនេះពីមួយខែទៅមួយខែយើងគ្រាន់តែទប់ទល់ចំណាយចាយវាយឲ្យកូនយើងបានមកគ្រប់គ្រាន់ក្រុមគ្រួសារយើងមានអាហារ3ពេលញ៉ាំអសមរម្យទេបើថាឲ្យយើងសល់លុយជាដុំកភួនមិនទេបងប្អូនហើយនៅស្រុកយើងនេះពិបាកក្នុងការរកលុយណាស់ចំណូលតិចចំណាយធំហ្នឹងហើយអីវ៉ាន់ថ្លៃនឹងប៉ះយើងប្រកែផ្សំមហោផងបើសិនជាបងប្អូនដែលគាត់នៅក្នុងក្រុងហ្មងគាត់នៅជាទេសល្វែងគាត់អត់មានដីដាំបងប្អូនគឺមិនថាកុលក្រីរំដេងគឺត្រូវចំណាយពេញគេទាំងអស់ដូចមិនខកអីពីបងប្អូននៅអាមេរិកទេមែនទេបងរកបានក៏ច្រើនចំណាយក៏ច្រើនដូចគាត់និយាយប្រាប់ចឹងនៅនោះប្រាក់ខែថ្លៃតែយើងក៏ត្រូវចំណាយច្រើនដូចគ្នាហ្នឹងហើយបើយើងគិតពីការចាយវាយឬក៏ទូទៅវាដូចតែគ្នាកាច់កិនទៅដូចខ្ញុំរមមិនបានច្រើនតែចំណាយខ្ញុំក៏អត់ច្រើនបងប្អូនអញ្ចឹងណាចង់បានស្បែកទេចាចាបងប្អូនផ្ដាំផ្ញើឲ្យងូតទឹកឲ្យបងប្អូនអើយងូតប្តីខ្ញុំងូតទឹកឲ្យហើយរាល់ថ្ងៃវាចូលដីតែក្នុងបន្ទប់ទឹកទេហើយបកែខាងពំអើអំបោសបោសលាងបន្ទប់ទឹកឲ្យតែអំបោសច្រាស់បោកកអាវស្បែកជើងពំយកកវ៉ាត់ចោលអោះមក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 ខោយអានេះខ្ជិលណាស់មើលមើលមកចង់ឃើញពីមកមកឲ្យបកាយបលែងបងប្អូនជឿថាចំពោះសត្វចិញ្ចឹមយើងនៅក្នុងផ្ទះក៏ដោយពេលខ្លះអត់និស័យពេលខ្លះមាននិស័យដូចឆ្កែខ្ញុំមុនដែលវាងាប់ហ្នឹងនៅជាមួយខ្ញុំឡើង8ឆ្នាំម៉ាក់តាំងពីកូននៅទូតាំងពីម៉ាក់កាឲ្យភ្លាមភ្លាមមកបងរិយាឯងផងទំងាប់ឆ្នាំនេះទេបងប្អូនអានេះអាយុវាដឹងប្រមាណខែយើងមកធូបទៅធូបអីមកមកទៅដាច់មួយឆ្កែនេះពុកគាត់លេខយកមកបងប្អូនពុកគាត់យកមកឲ្យអញ្ចឹងណាទៅក៏វានៅតែក្រៅអញ្ចឹងទៅពួកខ្ញុំដាក់បាយដាក់អីឲ្យវាអញ្ចឹងទៅក៏វានៅតែក្រៅនេះទេវាអត់ដែរនៅផ្ទះពុកទេវាទៅជាសមាជិករបស់ខ្ញុំបាត់ហើយចាឥឡូវនេះខយើងបងប្អូនក៏ចិត្តឆ្អិនតែពិតវាឆ្អិនហើយក៏ប៉ុន្តែខ្ញុំដាក់ឲ្យសាច់ត្រីវាចូលជាតិជាមួយនឹងទឹកខឲ្យវារឹងល្អអញ្ចឹងណាបងប្អូនឲ្យវាដាច់ទឹកហើយថ្ងៃនេះខ្ញុំប្រើពួកស្វាយកែវកែវបុរាណនេះវាមានរសជាតិជូរបងប្អូនបើចំពោះស្វាយកែវល្មៀតនៅរដូវនេះខែនេះចាប់ដើមផ្អែមហើយវាលែងជូរហើយអញ្ចឹងយើងយកមកញ៉ាំមួយខអត់ឆ្ងាញ់ទេអេចអេចុះអូយមកពេញចំណាស់នេះបងប្អូនគេទៅមកហូបខ្មែរយើងចេះតែរស់នៅឃើញឯងខញ៉ាំជាមួយនឹងស្វាយខ្ចីខដាក់ពេញពោះខដាក់ម្នាស់តដល់កូនដល់ចៅខ្ញុំមកចូលចិត្តធ្វើមហូបអញ្ចឹងខ្ញុំមិនដឹងថាកូនស្រីខ្ញុំពីរនឹងដូចខ្ញុំអត់ទេបងប្អូនពេលខ្លះមិនប្រកាសថាគេជំនាញឬក៏ចូលចិត្តដូចយើងតែខ្ញុំនឹងព្យាយាមបរៀនឲ្យចេះធ្វើម្ហូបដាំស្លពេលដែលយើងចេះដាំស្លយើងចេះធ្វើម្ហូបយើងចេះទុកដាក់បងប្អូនយើងទៅកន្លែងណាទីតាំងណាក៏អ៊ំចាស់ចាស់ឬក៏ពូមីងក៏គាត់ចូលចិត្តដែរឲ្យតែយើងចេះធ្វើម្ហូបធ្វើអីមើលទៅដូចគាត់ស្រឡាញ់យើងហើយទៅណាមកណាយើងអាចផ្ញើខ្លួនមួយគេបានបើយើងអត់ចេះសោះដល់ពេលយើងទៅដូចថាបាយទឹកផ្ទះគេអីយើងខ្មាស់ខ្មាស់នេះសម្រាប់ខ្ញុំឯណា
តែពេលខ្លះមនុស្សយើងមិនប្រកាសថាចេះទាំងអស់ហើយបងប្អូនអ្នកខ្លះគាត់មានជំនាញគាត់មានការងារធ្វើគាត់ចេញធ្វើការនៅខាងក្រៅអញ្ចឹងណាអញ្ចឹងទៅគាត់អាចមកធ្វើញ៉ាំបានគាត់ថាបើជំនាញឬក៏ចេះដូចយើងក៏មិនអាចទៅរួចដែរមិនខុសអីពីខ្ញុំទេបើឲ្យខ្ញុំទៅធ្វើការក៏ខ្ញុំចេះដែរបងប្អូនហើយនេះឥឡូវខ្ញុំដាក់តែមួយផ្លែសិនណាបងប្អូនចាំខ្ញុំដួសខខ្ញុំបង្ហាញបងប្អូនបន្តទៀតបងប្អូនឃើញទេខ្ញុំរងាស់តតែដាច់ទឹកអញ្ចឹងមកល្មមកសំរុំអត់ទឹកពេកអត់កោកពេកស្ពះនេះអត់មានអ្នកដដើមខ្ញុំទេចេះតែខ្ញុំមកផ្ទះញ៉ាំតែម្នាក់អូណាវ៉ាវកុយហាអត់ទៅហើយហើយខ្ញុំដាក់ភ្លើងតទៀតរំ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 មកបងប្អូនកាន់តែទុកយូរកាន់តែឆ្ងាញ់ខមិនថាខត្រីខអីគឺទុកយូរឆ្ងាញ់ណានេះបងប្អូនយើងដាក់ស្វាយខ្ចីអែទៀងចឹងមកអូយញ៉ាំទៅជូរជ្រះហ្មងស្វាយកៅអញ្ចឹងរួចរាល់ហើយតបបងប្អូនចេះពិសារបាយជុំញុំទាំងអស់គ្នាបន្ទាប់ពីកូនកូនឥឡូវដល់វគ្គម៉ែឪម្ដងថ្ងៃនេះញ៉ាំបាយបែងចែកគ្នាបងប្អូនមិនស្ទុំល្អតុំតែខ្ញុំបាញ់ញ៉ាំឡើងចោកថ្ងៃនេះពិសេសហ่าបងប្អូនខ្ញុំមានបង្អែមទិញទុរេនងាយមិញ2គីឡូឥឡូវនេះតម្លៃទុរេនសំឡូតនៅរៀងខ្ពស់បងប្អូនក៏ប៉ុន្តែយើងឃ្លានថាញ៉ាំទៅ1គីឡូ 28,000 ហើយខ្ញុំទិញមកផែមិនសមវិញ2គីឡូអស់ 56,000 ហើយបានសាច់ឡើង1គីឡូមកខាំពេលបកសបកហើយឥឡូវឈរដល់ពុឈួតបងប្អូនមិនឯកពេះហ៎អូបងប្អូនដាក់ស្វាយតិចទៀតហ៎បងម្ទេសមួយគ្រាប់មកនេះម្ទេសហ៎ទៅឆាអូយបងប្អូនដែលគាត់ចូលចិត្តពោះត្រីកាពះត្រីនេះអូយដល់នេះគាត់ឃើញខគាត់សឹងស្រក់ទឹកមាត់បើសិនជាសឡមកជូអាស្ងោអឺប្រឡាក់ឆ្ងាញ់ហ្នឹងពេលត្រីប្តីខ្ញុំដើរថតទៅហើយពួកខ្ញុំអត់ចេះពាក់មួកទេមុខឡើងខ្មៅមួយមួយហ្នឹងដល់ពោះជឿល្អហើយដាក់ជាមួយស្វាយចឹងទៀតបាញ់ថ្ងាត្រីនេះឲ្យខ្ញុំមើលតិចមើលនេះខាងនេះបងប្អូនអើយតាមមកក្បាលត្រីនេះញ៉ាំបានមួយពេលតែយើងជ្រុលខយខយច្រើនតិចមាញ់ឲ្យជាមើលរយានលីចេញមកស្រូបបាយហ្នឹងអូដាក់ឈឺពោះហ៎ស្វាយទុំណាស់តិចមកច្រើនដែរក្នុងទូក្នុងទូមានតែ2គីឡូក៏លក់ថាមកគីឡូ1000តិចទៅ2គីឡូបាយអីចែកយើងទិញមករាល់ថ្ងៃ3ថង2500បបោពោតបបោថ្នោតថ្នោតថ្ងៃនេះខ្ញុំទៅទិញល្អគាត់ចិត្តមកទុនល្មើហ្មងថ្នោតចៃអូនាលីឲ្យខនេះពីឆ្ងាញ់អូខោឆ្ងាញ់មែនតាឆ្ងាញ់ចូលទៀតល្អបងប្អូនមេក្តៅខ្លាំងពេកនៅខាងអាងភៀសដែលអាងសុបទឹកធំក៏រីងអស់ដែរអស់រីងហើយអាងភៀសតាមខ្ញុំទៅថតឲ្យបងប្អូនមើលអាងភៀសដូចនៅកំពីងពួយអញ្ចឹងតែរីងលងអស់លីងហ្មងគាត់ថាមិនធំនៅកំពីងពួយទេប៉ុន្តែសិតតែកន្លែងប្រវត្តិសាស្ត្រនៅក្នុង Channel Visit ពេលខ្លះពួកខ្ញុំអត់ចេញក្រៅថតឥឡូវនេះវីដេអូរៀងអត់សូវល្អមើលទេ
តែមួយថ្ងៃនេះខ្ញុំចាប់ផ្ដើមពេញទំហឹងវិញដោយសារតែខ្ញុំចេញផតពេលល្ងាចបងប្អូនបើសិនជាខ្ញុំចំណាយពេលពីផ្ទះខ្ញុំទៅអាងភីហ្នឹងមួយម៉ោងទៅដល់អត់មានដើមឈើទេគឺសិតតែវាស្រែកំដៅក្តៅមែនទេហើយបើជិះម៉ូតូទៅគឺហុយឡើងមកវិញអស់កម្លាំងលេងហើយមួយទៀតផលវិបាកបើសិនជាជិះឡានទៅឡានខ្ញុំវាទាបមែនអត់បងជិះទៅខុកក្លុកធំៗដោយសារតែផ្លូវហ្នឹងគេកោយន់គេដឹកស្រូវដឹកអីចឹងណាអញ្ចឹងវាមានផលលំបាកដែរពេលខ្លះណាអញ្ចឹងឧទាហរណ៍ថាវីដេអូនឹងគាត់មើលទៅមានការខុសឆ្គងអីគាត់មកស្ដីឲ្យឬក៏គាត់ថាឲ្យខ្ញុំពេលខ្លះខ្ញុំក៏អន់ចិត្តដែរដោយសារតែយើងដឹងថាយើងរស់ចំណូលពីក្នុងវីដេអូក៏ប៉ុន្តែបងប្អូនមនុស្សយើងម្នាក់ត្រូវការពាក្យលើកទឹកចិត្តខ្លះអញ្ចឹងខុសឆ្គងអីសូមបងប្អូនទាំងអស់គ្នាអធិស្ឋានចាំទុកអ្នកដែរផលិតវីដេអូមួយក៏បាក់បងប្អូនគាត់តែខ្ញុំសង្កេតព្យាយាមធ្វើមិនឲ្យបងប្អូនមកមកល្អមើលចាពេលដែលរូបភាពនៅខាងក្រៅវីដេអូគឺពិបាកខ្លាំងមែនទែនអញ្ចឹងខ្ញុំសង្ឃឹមដល់បងប្អូនខកឆ្គងអីទៅជួយបងប្អូនអធិស្ឋានឬក៏លើកលែងបាទណែនាំពួកខ្ញុំវិញអញ្ចឹងណាពេលខ្លះខ្ញុំថតដោយសារ៉ាមដល់ឲ្យគាត់ជាបន្ទោសយើងតែពិតយើងក៏មិនចង់ដែរគាត់ថាគេអ្នកចោលផ្សេងយើងអ្នកថតផ្សេងអញ្ចឹងណាតែខ្ញុំនឹងព្យាយាមអឺកូនយើងគេងហើយដល់ថ្ងៃមុនគាត់ថាយើងអីគេពួកនេះគ្មានការងារធ្វើឯងមួយថ្ងៃតែប្រៃរំពន់ដល់តែថតវីដេអូខ្ញុំទៅពេលអញ្ចឹងខ្ញុំអស់សំណើញ៉ៃមែនទេបងប្អូនពេលគាត់ comment អីចឹងពេលខ្លះរឿងអញ្ចឹងតែខ្ញុំមិនដឹងថាខឹងហ្នឹងខ្ញុំមានអសាយប្រាប់ប្តីថាមកគាត់ថាឲ្យយើងពួកឯងសម័យនេះឲ្យបងប្អូនទៅបីអ្នកខ្លះក៏គាត់មិនរកចំណូលពីផ្នែកចឹងក៏គាត់ថតទុកជាអនុស្សាវរីយ៍របស់យើងឧទាហរណ៍ថាពេលនេះកូនខ្ញុំនៅប៉ុណ្ណឹងមួយ4-5ឆ្នាំទៅមុខទៀតកូនខ្ញុំមើលអពីមុនប៉ាម៉ាក់យើងមិនអីមិនយើងចេះទុកជាអនុស្សាវរីយ៍អ្នកដែលនៅជំនាន់មុនណាត់គាត់ដែរគាត់អត់មានអីទុកជាអនុស្សាវរីយ៍គាត់បានត្រឹមតែនឹករលឹកហើយនឹងមើលតាមរូបវីដេអូពួកខ្ញុំអញ្ចឹងណាដូចវីដេអូយើងពីមុនមកបងប្អូនដើមហេតុដែលខ្ញុំចេញជា Channel 2-3 Channel យាយយកទឹកឲ្យប៉ាមួយមកកូនដោយសារតែថតជាអនុស្សាវរីយ៍ឯងមកដាក់លើទូកកខ្ញុំថតទុកជាអនុស្សាវរីយ៍តែនាំកូនទៅវាស្រែហើយពីដើមមកតាំងពីអត់តាន់ថតវីដេអូក៏ពួកខ្ញុំទៅអង្គុយលេងដាំបាយនៅទៅញ៉ាំវាស្រែនាំកូនទៅលេងចឹងហើយពួកអីវាដូចថាអារម្មណ៍នៅពេលដែលទៅវាស្រែខែភាសាបងប្អូនអារម្មណ៍ស្រស់ស្រាយមែនទែនក្តាមវាអូមែនទែនហើយពួកខ្ញុំចូលចិត្តដើមមើលចឹងហើយចាប់ក្តាមចាប់អីវាជាអារម្មណ៍ពួកខ្ញុំចូលចិត្តតាំងពីដើមមកចាំហ្នឹងប្រហែលមួយចានហើយនៅប្រហើយទុរេណូឃើញរបស់ឆ្ងាញ់នៅមុខវិញញ៉ាំបាយមិនស្រូវបានកូនខ្ញុំតាំងពីអ្នកចេះញ៉ាំទុរេទេចាចេះដែរញ៉ាំម្នាក់មិនញ៉ាំម្នាក់ញ៉ាំហើយអូចប់បាត់ហើយចឹងឲ្យម៉ាក់ញ៉ាំបាយសិនតែញ៉ាំទុរេជុំគ្នាម៉ាក់មិនឆ្ងាញ់ហើយចាំមើលខងដកកបងប្អូនហើយមិញបាយអស់ពីចានឥឡូវសុំភ្លក់ខម្ដងញ៉ាំមិនអស់មិញហ៎ចាបងញ៉ាំអស់ញ៉ាំនេះមកបាយទៅបាយមិញសွမ်អឺចង់និយាយថារាល់ថ្ងៃយើងចំណាយពេលជាមួយកូនទូទូចឲ្យបានច្រើនណាដោយសារតែវ័យនេះមានតែម្ដងនៅក្នុងឆាកជីវិតយើងអូហូហើយថ្ងៃក្រោយទៅមិនអាចត្រឡប់ក្រោយទេអូយ៉ារង្វាន់អីជីតាន់អីអូឈីអូឈីក្នុងឡានតន់យកដោណាត្រូវតាំងពីនៅសៀមរាបហ្នឹងហើយយ៉ា
ម៉ាក់អើយណាស់ម៉ាក់អើយមើលត្រែងស្អីអើពេពេអញ្ចឹងឆ្ងាញ់ណាស់ម៉ាក់អើយពេចូលហាងសេម្ហូបម៉ាក់អត់ឆ្ងាញ់អូយត្រែងអ៊ុំបាយមកក្រាប់ហ៎ដល់កោបងប្អូនញ៉ាំញ៉ាំទៀតអីញ៉ាំទៀតអត់ក្រាប់ទៅវិញក្រាប់ដល់ទូក្រាប់ទូមែនណាអូក្រាប់ទូយកត្រែងសម្លោតើបងប្អូនបើត្រែងអើមិនថងរបស់ថៃគេនាំចូលមកគីឡូតាម10000ជាងតែតុំអត់ដែរស្មើគ្នាទេខ្ញុំខ្លាចគេដាក់ថ្នាំមែនតាចឹងអត់ហ៊ានតែញ៉ាំវាសុខចិត្តអានេះថ្លៃមួយដងមួយបណ្ដោយយើងមិនញ៉ាំរាល់ថ្ងៃផងញ៉ាំមែនណាមកគីឡូ10000ក៏មានដែរបងប្អូនប៉ុន្តែយើងមិនហ៊ានញ៉ាំនេះអូមកក្រាប់អូតូនមែនតេនមកក្រាប់ហ្នឹងតែណាយ៉ាអត់យកចូលតែខំខានទេណានេះចូលនេះមើលអូយបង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 យ៉ាយ៉ាបែកដល់ញ៉ាំស្រួលកូនកុំញ៉ាំច្រើនមិនដាច់អូទៅវិញណាក្តាមខ្លួនណាអឺតែខ្មែងខ្មែងជំនាន់ឥឡូវចេះញ៉ាំតរ៉េនជាងខ្មែងពីមុនពួកខ្ញុំពីមុនរំមកចេះញ៉ាំអឺម៉ែប្រខំឲ្យដល់អត់ទេនេះអឺនេះអត់ចេះញ៉ាំទេពេលចេះដល់ហើយញ៉ាំទៀតអត់មួយម៉ែអីបងតែមកដល់ចេះញ៉ាំតែពេលទៅទៅចេះហើយចេះញ៉ាំវិញណាពីមុនអត់ឆ្ងាញ់ហើយឥឡូវឆ្ងាញ់ហើយណាឥឡូវឆ្ងាញ់ដុកទៅបែរលួចតិចម៉ែអូបងញ៉ាំទៀតអូមកក្រាប់តិចមួយអូទូតមិនដាខ្លះសេះតិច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 ឆ្ងាញ់ក៏អត់ពីដល់នៅអស់3ចា៎អូបងប្អូនតរ៉េនសាឡូតបើយើងអ្នកដែលធ្លាប់ញ៉ាំតរ៉េនសាឡូតបើយើងដឹងថាខុសពីតរ៉េនគេលក់នៅតាមផ្លូវមែនអត់បងប្អូនរសជាតិវាចេញមកខ្ទិះទៅដោះគោគេហៅខ្ទិះដោះគោហ្នឹងមែនដើមមកឆ្ងាញ់មែនតែហ្មងខាងក្រៅរឹងខាងក្នុងទន់កាន់អត់ចាប់ដៃគេហើយញ៉ាំមកជាដូចនំតរ៉េនចាឆ្ងាញ់ធូរដែរតែជាដូចនំតរ៉េនហើយតែអឺតាមដែរតែរៀបរៀងពុំមិញចឹងណាអញ្ចឹងវីដេអូនេះរៀងវិញតែតែសង្ឃឹមតបងប្អូនទាំងអស់គ្នាពេញចិត្តវីដេអូមួយនេះបាទអរគុណជម្រាបលាញ៉ាំណា